Music licensing reimagined. Artlist.io. Music licensing reimagined. ແລະពីមួយដែលរត់បានឆ្ងាយគេហ្នឹងហើយបន្ទាប់ពីរត់បានប្រមងលោនេះມັນនឹងហាត់សៃគាត់គេហៅថាលះបង់សាច់សោះទីមស្រោះហើយសម្រាប់ខ្ញុំកំពុងលោនេះគឺផាត់មែនដែរចុះតំងសៃ4សៃទីទៀតអូអញ្ចឹងក៏បងប្អូនអ្នកគ្នាចូលរួមគ្រប់តរនិងលើកស្ទួយដល់សៃក៏ដូចជាចាប់ដើមអូខេលឿនហើយថាចូលរួមធ្វើការជូនទៅដល់ទីពេទ្យកុមារអង្គទាំងអស់គ្នាអូខេអរគុណដល់គ្នាហោះទេមិញហោះទេអូឡូនេះ